បៃលិនការខ្ញុំទៅបៃលិនទៅរកត្បូងអីធ្វើការសំណង់អីហ្នឹងណាហើយបានមកចែកគេបាន6ដើម6ដើមហ្នឹងឥឡូវហ្នឹងវាបានមួយដើមហ្នឹងល្អជាងគេចឹង3ទៀតទៅស្រុកវិញហើយទៅសដើមព្រៃមួយដើមទុកធ្វើតម្រជើងសម្រាប់តមែកតត្រួយណាហើយនេះបងប្អូនមើលនេះឥឡូវអាយុបាន1ឆ្នាំពេញអាយុ1ឆ្នាំហើយឆ្នាំមានក្តាប់ផ្កាខ្លះហើយបងប្អូននិយាយឃើញអត់ទេនេះក្តាប់ផ្កាខ្លះមានផ្លែហើយអានេះគេហៅពូជស្អីម៉ៃបៃកាណូបៃកាណូហើយមួយឆ្នាំបានដើមតូចដែរទេបងប្អូននេះគល់វាខ្ញុំដាក់ដាំក្នុងលូនេះគល់វាហ្នឹងប៉ុនគេដៃប៉ុនគេដៃដាំក្នុងលូហើយមួយដើមហ្នឹងឡើងបានច្រើនដែរឡើងហើយមុនកាត់មែកសាំខ្លះហើយអានេះមួយដើមផ្សេងទៀតអាដើមនេះដូចជាថ្ងៃមុនបាញ់ថ្នាំទៅរៀងចាស់តិចវាខូចអាចុងចង់ខូចទៅវាក្រិនអាចុងស្លឹកអីតែវាឡើងមកលឿនវិញគឺល្អលឺវិញមកហ្នឹងវារៀងស្គូនតិចព្រោះទៅពាំងបញ្ជូរត្រូវការថ្ងៃវាអត់ចាញ់ថ្ងៃទេនេះនេះដើមមួយទៀតអានេះមួយដើមទៀតនេះដើមទី2ដើមទី2នេះដាំតាណាគេតាណាឯងដែរដើមទូចតែមួយដើមហើយមើលមកចំនួន2នេះឡើងមកឡើងតមកនេះហើយនឹងដើមទី2ឯដើមទី3គឺនៅខាងនេះវិញខ្ញុំដាំ6ដើមតែមានដើមមួយទៀតអានេះធំដែរចង់ប៉ិនច្អល់ដៃហើយហើយនេះមែកវាឡើងលឿននេះមែកហើយបត់ចុះបត់ឡើងទៅដល់ណាទេដល់វាចុះវាឡើងឥឡូវនេះអញ្ចឹងបងប្អូនមានដីធានីមុខផ្ទះអីអាចដាំទៅហើយអានេះបើយើងរៀបចំយើងថ្ងៃតំណងដែរយើងខ្ពស់ជាងនឹងតិចវាអាចជាមលប់ដែរផ្ទះដែលមានបរិវេណរៀងក្តៅពីមុខផ្ទះអីចំហៀងផ្ទះអីអាចដាំពួកនេះបានខ្ញុំដាំសាកល្បងឯងតន់ដឹងថាលទ្ធផលថ្ងៃអនាគតវាទៅយ៉ាងណាតែគ្រាន់តែមួយឆ្នាំដំបូងគេគេហៅសាងដើមទេណាឲ្យសាងដើមសាងដើមហ្នឹងអត់ចង់ឲ្យបានផ្លែទេអានេះវាផ្លែនេះខ្ញុំអត់បានកាត់មែកទេវាផ្លែផ្លែខ្លួនឯងការផ្លែខ្លួនឯងបានប្រហែលជា10ចកោមដែរ